ំណាងកម្ពុជាគ្រាប់ពេជ្រសែនល្អជុំហបបបន្តអង្គពីវត្តមានចំណេញចំនាញច្បាស់លាស់ប្រកបដល់ការគង់ណត់មកដឹកនាំខេមរាដាក់ចេញយុទ្ធសាស្ត្រល្អលាស់ដោយក្បួនតឹបងើប្រកាន់ចេញព្រឹកជាក្បួនតម្រាបញ្ញកតជំហានមួយដ៏ល្អថ្លៃថ្លាអនុវត្តយ៉ាងណាឲ្យខ្មែរកាន់តែធូរធារបើវាច់ឆ្នាប្រាំចងចាំជានិច្ចកំណើនសេដ្ឋកិច្ចបង្កើតការងារប្រកបដោយសមត្ថប្រសិទ្ធភាពផងណាអភិវឌ្ឍកម្ពុជាធានាជ័យរាភិបាលអង្គទីងភាព5ក៏ចាំដងកានទឹកភ្លើងត្រូវកិតដរានឹងបច្ចេកវិជាប្រឹងធ្វើនោមលៀបថែសន្តិភាពអភិវឌ្ឍជាតិឲ្យលឿនឆ្នា5ចងចាំជានិច្ចកំណើនសេដ្ឋកិច្ចបង្កើតការងារប្រកបដោយសមត្ថប្រសិទ្ធភាពផងណាអភិវឌ្ឍកម្ពុជាធានាជ័យរាភិបាលទិញភាព5
ក៏ចាំដងកានអើយមនុស្សផ្លូវទឹកភ្លើងត្រូវកិតដរាបច្ចេកវិជាប្រឹងធ្វើនំលៀបផែសន់ទេពីបអភិវឌ្ឍជាតិឲ្យលឿន